ដល់វគ្គដឹកដៃកូនក្រមុំម្ដងមើលចាស្លៀកពាក់ជូនកូនក្រមុំហើយក៏ដឹកដៃកូនក្រមុំយកជូនគាត់ទៅខាងលើព្រោះអីកម្មវិធីគាត់នៅខាងលើចាកូនក្រមុំអស់បារម្ភមើលថែកូនក្រមុំមិនឲ្យកូនក្រមុំខកបំណងឡើយចាសួស្តីបងប្អូនទាំងអស់គ្នាឥឡូវមកកលេចមើលពីសកម្មភាពក្រុមការងារសហការគ្នាបានល្អទើបការងារទទួលលទ្ធផលបានជោគជ័យក្នុងថ្ងៃមង្គលគឺជាថ្ងៃពិសេសរបស់គាត់រៀបចំយ៉ាងប្រណិតពីស្លាបពេជ្រសំអាងការហើយថ្ងៃនេះផងដែរផាត់មុខដោយប្អូនត្រានិងធ្វើសក់ដោយប្អូនសារាយហើយនឹងស្លៀកបុរាណពីនាងខ្ញុំធីរី make up ហើយនេះគឺជាឈុតឈុតស្បៃខ្មែរបុរាណឈុតសំពះផ្ទឹមសែនចង់ដៃបងប្អូនពិតជាស្រស់ស្អាតមែនតែនចាសម្រស់ស្បៃខ្មែរបុរាណដ៏ស្រស់ស្អាតហើយក្រុងឈុតដោយកូនក្រមុំដ៏ស្រស់ស្អាតថែមទៀតគូផ្សំជាមួយនឹងការផាត់មុខហើយនឹងធ្វើសក់ហើយនឹងស្លៀកបុរាណពីនាងខ្ញុំធីរី make up ថែមទៀតកាន់តែថែមសម្រស់ស្រស់ស្អាតថែមទៀតចា ដំណក់ទឹកភ្លៀងហាំងជ្រីបំពេប្រងប្រងអើយមុនស្នេហ៍ដល់គូពីសម័យគូពីប្រេងព្រឹត្តដិតជាប់ផារតីប្រៀបដោយបាំងសីស្នេហ៍ព្រៃព្រឹក្សាមានតែបងមួយជាទ្រួយជីវិតផ្ញើប្រាណផ្ញើចិត្តផ្ញើទាំងវាសនាផ្ញើទាំងបេងដងជូនម្ចាំងចិនដាថ្លៃអើយមេត្តាករុណា